កាលពីមុនចិញ្ចឹមមាន់នេះបងប្រកបរបរអីដែរ ធ្វើស្រែបន្តិចបន្តួចជាការអីធម្មតា បាទ ចា ហើយយ៉ាងម៉េចដែរបានមកចាប់អារម្មណ៍ចិញ្ចឹមមាន់ អឺដោយសារថាយល់ថាការងារហ្នឹងវាវាស្រាល បាទ ចង់និយាយថាការចិញ្ចឹមមាន់វាដូចកាលនោះខ្ញុំគិតថាវាជាការងារនៅផ្ទះ អូ ខ្ញុំអាចធ្វើការងារនឹងផងអាចមើលថែផ្ទះមើលថែកូនឲ្យបានផង បាទបាទ ហើយគិតថាការងារនេះទោះបីប្តីខ្ញុំមិននៅក៏ខ្ញុំអាចធ្វើជំនួសគាត់បានអីចឹង បាទ គិតថាជាការងារស្រាល បាទខ្ញុំបាទផាណាអនុញ្ញាតគ្រប់នឹងជំរាបសួរបងប្អូនទស្សនិកជនជាទីគោរពរាប់អានគណៈពេលនេះខ្ញុំបាទមកដល់កសិដ្ឋានចិញ្ចឹមមាន់ស្រែលក្ខណៈគ្រួសារប៉ុន្តែមានចំនួនច្រើនរបស់បងស្រីពុទ្ធសុជា ដែលស្ថិតនៅភូមិត្រពាំងសង្កែឃុំស្រឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំយើងនេះផងដែរបងស្រីគឺជាបាទកសិករហើយក៏បងចាប់អាជីពការចិញ្ចឹមមាន់ស្រែលក់បន្តនិងចែកចាយនៅលើទីផ្សារហ្នឹងមកទល់ពេលនេះក៏ជាច្រើនឆ្នាំមកហើយដែរ ចាចា បាទ ច្រើន អញ្ចឹងថ្ងៃនេះគឺនាំអារម្មណ៍របស់បងប្អូនយើងចង់ដឹងអំពីបច្ចេកទេសក៏ដូចជាការចិញ្ចឹមមាន់ហើយក៏តម្លៃទីផ្សារមាន់នៅក្នុងពេលបច្ចុប្បន្នហ្នឹងយ៉ាងម៉េចដែរហើយរហូតមកទល់ពេលនេះតើបងបានបន្តចិញ្ចឹមនិងចែកចាយបាននៅកម្រិតណាដែរបាទអញ្ចឹងសូមជម្រាបសួរបងស្រីបាទបាទអរគុណច្រើនបងថ្ងៃនេះសូមរំខានបងតិច ចា មកដល់ទីតាំងបងឃើញថាការចិញ្ចឹមរបស់មាន់របស់បង គឺពីមួយឆ្នាំទៅមួយឆ្នាំមានការកើនឡើងដែរបាទបងចាប់ផ្ដើមអាជីពចិញ្ចឹមនេះរយៈពេលប្រហែលឆ្នាំហើយមកទល់បច្ចុប្បន្ននេះបង អឺថាជា16ឆ្នាំ អូ តាំងពី 16ឆ្នាំ 2009 តាំងពី2009មក ចា បាទហើយបងចាំទៅលើប្រភេទមាន់អីខ្លះដែរបង ខ្ញុំចាំតែមួយប្រភេទទេមាន់ស្រែ មាន់ស្រែបង ចា ណាបាទហេតុអីបានបងចាប់ការចិញ្ចឹមមាន់ស្រែបងយល់យ៉ាងណាដែរ ដោយសារមាន់ស្រែវាតម្លៃទីផ្សារវាល្អរសជាតិវាឆ្ងាញ់មួយទៀតវាធន់នឹងជំងឺវាស្រួលចិញ្ចឹម បាទបាទ ចាហើយតម្លៃវាបានល្អ បាទហើយម៉ូតូពេលនេះបងបរិចបានប្រហែលត្រង់ដែរបង អឺត្រង់ច្រើនដែរប្រហែលជា70 70បន្ទប់ 70បន្ទប់បងហ៎ ចា បាទហើយមកដល់បច្ចុប្បន្ននេះបងបានដាក់មន់នឹងចិញ្ចឹមបានប្រហែលណាមករហូតដល់ឡើយ អឺរហងៃនេះបានតែមេ200ក្បាលទេ មេ200ដែរចាំ ចា មានន័យថាលក់ចេញមួយសាហើយណា ចាដោយសារជំរុកចោលបដាបដា បាទចង់ដឹងថាការចិញ្ចឹមបច្ចេកទេសរបស់បងពេលដើម្បីឲ្យមន់មានសុខភាពល្អដែលបងបានចិញ្ចឹមនឹងយ៉ាងម៉េចដែរព្រោះដោយសារតែមន់ស្រែបងប្អូនយើងខ្លះគាត់ចិញ្ចឹមបែបធម្មជាតិ ចា បាញ់អង្គឬក៏ប្រើប្រាស់ស្រូវប្រើប្រាស់ចំណី ចា អីបែបធម្មជាតិប៉ុន្តែបងចិញ្ចឹមនៅក្នុងទ្រុងនេះតើការថែទាំមានការលំបាកទេចឹងបងអាចជម្រាបជូនពីបច្ចេកទេសបន្តិចដែរ និយាយទៅអត់ពិបាកឯងចិញ្ចឹមលក្ខណៈតាមបច្ចេកទេសស្រួលជាងយើងចិញ្ចឹមលក្ខណៈធម្មជាតិតាមជីវោវាអាហ្នឹងពិបាក បាទ អឺយើងចិញ្ចឹមប្រភេទដាក់ត្រង់ដាក់អីតាមបច្ចេកទេសអញ្ចឹងវាស្រួលត្រង់ថាយើងអាចគ្រប់គ្រងវាបាន បាទ យើងអាចងាយស្រួលក្នុងការវាក់សាំងហើយស្រួលពេលមន់មានបញ្ហាអីយើងងាយមើលដឹងមើលដឹងហើយយើងចាប់មកព្យាបាលតាន់ពេលវេលា បាទ ស្រួលទាំងការវាក់សាំងស្រួលទាំងការផ្ដល់ចំណីវា បាទ មានអឺគុណសម្បត្តិច្រើនជាងមន់ដែលយើងប្រឡែងសេរី បាទបាទហើយចំពោះខែឧទាហរណ៍ដូចជាខែវស្សាមានភ្លៀងធ្លាក់ចេះមានប្រការពិបាកក្នុងការថែទាំទេ អឺនិយាយទៅខែភ្លៀងធ្លាក់អាចពិបាកជាងខែប្រាំងយើងកូនមន់តូចៗញាស់ហើយត្រូវការដាក់អំពូលកម្ដៅដាក់អីដើម្បីឲ្យមានកម្ដៅគ្រប់គ្រាន់ឲ្យកូនមន់សុខភាពល្អ បាទ បើខែប្រាំងអត់ចាំបាច់ប្រើអំពូលកម្ដៅទេយើងត្រូវការពន្លឺព្រះអាទិត្យមកបានហើយ បាទបាទ ចា ជាក់ស្ដែងដោយកូនមន់នៅក្នុងទ្រុងនេះគឺញាស់ភ្លាមបងដាក់នៅក្នុងទ្រុងនេះតែម្ដងហ្មង អត់ទេញាស់មកខ្ញុំដាក់អំពូលកម្ដៅសិន អូ មកដាក់នេះរយៈពេលអាយុ4ថ្ងៃឯងខ្ញុំដាក់នឹង យ៉ាង តែបើសម្រាប់ខែប្រាំងព្រលឹមឡើងថ្ងៃរះចូលល្អញាស់មកខ្ញុំដាក់នេះហ្មង អូ ព្រោះព្រលឹមឡើងឲ្យត្រូវពលឺថ្ងៃ បាទ ចា បាទ បើខែហ្នឹងខ្ញុំអាញាស់មកខ្ញុំដាក់នឹងពូកម្ដៅ បាទរយៈពេលប្រហែលដែរដាក់បំបែកក្នុងទ្រុងចឹង និយាយទៅបានតែ4ថ្ងៃខ្ញុំយកមកដាក់នេះបានហើយ យ៉ាងណា ចា ប៉ុន្តែយើងទៅដាក់នៅក្នុងទូកម្ដៅ ដាក់ សិន ដាក់អំពូលកម្ដៅសិន បាទដាំដើម្បីអីបាទដាក់ក្នុងទូកម្ដៅ អដើម្បីឲ្យមានកម្ដៅគ្រប់គ្រាន់កាលណាកូនមន់តូចអត់មានកម្ដៅគ្រប់គ្រាន់ធ្វើឲ្យកូនមន់នឹងវាអន់វារាកវាអីចឹងសុខភាពវាអត់ល្អទេ បាទ អញ្ចឹងវាត្រូវការកម្ដៅ បាទ តែបើសួរថាអំពូលកម្ដៅនិងកម្ដៅពលឺព្រះអាទិត្យពលឺព្រះអាទិត្យល្អជាង អូ ចា បាទ ប៉ុន្តែដោយសារខែប្រសាមេឃភ្លៀងអត់មានពលឺថ្ងៃខ្ញុំត្រូវការប្រើអំពូលកម្ដៅ បាទ ចា អញ្ចឹងជំនួសឲ្យមេមិនបាច់ក្រុងអី ចា ទេបង មេ ណា បាច់ក្រុង បើបើ ដោយ យើង សារដោយសារយើងភ្ញាស់ក្នុងទូ បាទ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 ចុះមេបន្ទាប់ពីពងហើយរយៈពេលប្រហែលដែលអាចពងទៀតបានហ្នឹង អាច10ថ្ងៃ អូ 10ថ្ងៃទៅពីអាទិត្យ លះហាងពេលយើងបែក ដោយសារដោយសារពងដកចេញពងដកចេញពេលពងអស់ខ្ញុំយកវាទៅក្រុង បាទ ក្រុងវារយៈពេលមួយអាទិត្យអីបាទខ្ញុំបោះចូលទ្រុងវិញហើយមួយអាទិត្យក្រោយវាពងវិញ អូបាទបាទអញ្ចឹងដូចបងលើកឡើងថាបងចាប់អាជីពនេះតាំងពី2019មក 2000 ក៏ 2009 2009មកបាទអញ្ចឹងការចិញ្ចឹមនេះបងយល់ថាចំពោះការលក់ដូរនៅលើទីផ្សារមានការពិបាកទេបង វាស្ទះម្ដងម្កាលខែបុណ្យទាន អូ ដោយសារខ្ញុំផលិតកូនលក់ បាទ អញ្ចឹងដូចជារដូវចូលឆ្នាំអីចឹងកសិករគាត់ជាប់ដើរលេងអញ្ចឹងទោះបីជាគាត់កំងមិនក៏គាត់សុំផ្អាកមួយរយៈដែរ បាទ គាត់អាចឲ្យរួចរាល់បុណ្យទានហើយបានគាត់មកយកវិញ បាទ ប៉ុន្តែឲ្យស្ទះលក់មិនអស់គឺអត់ទេនេះធម្មនេះគេកំងអស់ទេនេះ អូបាទ កំ គេ ងអស់ហើយ កំងកូននឹងដែរមកណា ចាកំងអស់ហើយ ចំពោះមាត់ដែលមាន់ដែលពេញតម្លៃដែលលក់បានយើងអាចក្នុងបាន1គីឡូប្រហែលដែរបង ខ្ញុំលក់តាកូនតូចខ្ញុំអត់បានចិញ្ចឹមធំទេ បាទអញ្ចឹងគេយកទៅតចិញ្ចឹមត ចា បង គេយកទៅចិញ្ចឹមត បាទបាទហើយចង់ដឹងថាបច្ចេកទេសដំបូងដែលបងចាប់អារម្មណ៍ទៅលើការចិញ្ចឹមមាន់តាំងពី2009ហ្នឹង ចា បងបានឆ្លងកាត់ការបណ្ដុះបណ្ដាលឬក៏បងចិញ្ចឹមគាត់នៅជាការសាកល្បងទេពីដំបូងឡើ អ យ ខ្ញុំចាប់ផ្ដើមចិញ្ចឹមគឺទទួលការបណ្ដុះបណ្ដាល បាទ ចាកាលពីឆ្នាំ2009ទទួលការបណ្ដុះបណ្ដាលពីមន្ទីរកសិកម្មខេត្តកំពង់ចាមកាលនោះយើងអត់ទាន់បានត្អូនឃ្មុំប៉ុន្តែកាលនោះខ្ញុំភ្លើងអត់ទាន់ដល់ខ្ញុំអត់ទាន់ចេះបច្ចេកទេសចិញ្ចឹមកូនលក់ទេ បាទ ខ្ញុំភ្ញាស់តាមសម្បុកហើយខ្ញុំលក់លក្ខណៈមាន់សាច់ បាទ តែរហូតដល់ឆ្នាំ2017ខ្ញុំទទួលការបណ្ដុះបណ្ដាលពីខាងមន្ទីរកសិកម្មខេត្តត្បូងឃ្មុំ បាទ គាត់បណ្ដុះបណ្ដាលពីការភ្ញាស់ទូដោយស្វ័យប្រវត្តិយកកូនលក់បន្ត បាទ ចានិយាយទៅចាប់តាំងពីឆ្នាំ2017មកខ្ញុំឈប់ចិញ្ចឹមមាន់សាច់ខ្ញុំចិញ្ចឹមលក្ខណៈលក់កូនឲ្យកសិករបន្ត បាទ ចា កាលពីមុនចិញ្ចឹមមាន់នេះបងប្រកបរបរអីដែរ ធ្វើស្រែបន្តិចបន្តួចចការអីធម្មតា បាទ ចា ហើយយ៉ាងម៉េចដែរបានមកចាប់អារម្មណ៍ចិញ្ចឹមមាន់ អឺដោយសារថាយល់ថាការងារហ្នឹងវាវាស្រាល បាទ ចង់និយាយថាការចិញ្ចឹមមាន់វាដូចកាលនោះខ្ញុំគិតថាវាជាការងារនៅផ្ទះ អូ ខ្ញុំអាចធ្វើការងារនឹងផងអាចមើលថែផ្ទះមើលថែកូនឲ្យបានផង បាទបាទ ហើយគិតថាការងារនេះទោះបីប្តីខ្ញុំមិននៅក៏ខ្ញុំអាចធ្វើជំនួសគាត់បានអីចឹង បាទ គិតថាជាការងារស្រាលនៅផ្ទះអញ្ចឹងទៅអាចរកចំណូលជួយគ្រួសារទៀតអញ្ចឹងខ្ញុំសម្រេចចិត្តចិញ្ចឹមមាន់ហ្នឹងទៅ បាទ ចា ដំបូងដាក់មកដាក់សាកល្បងតិចតួចសិនណាបងណា ដំបូងចាំមេ3ទេ យូរៗ អត់មាន ទៅ ច្រើនទេ បាទ កាលនោះចង់បានគេចុះមកបណ្ដុះបណ្ដាលខ្ញុំក៏ចង់បានមេមាន់ច្រើនដែរ បាទ ប៉ុន្តែខ្ញុំអត់មានលុយទេហើយ បាទ មេមាន់ខ្ញុំមានតែ3ទៅពេលអញ្ចឹងខ្ញុំបណ្ដុះបណ្ដាលអាមេ3នោះឲ្យវាកូននោះទុកពូជបន្តអញ្ចឹងណា បាទ ចា បាទបងអាចបង្ហាញពីភាពជោគជ័យបងមួយដែរព្រោះដល់មកដល់ឥឡូវនេះមិនមែនមេ3ទេមេ ចា រហូត មេ ដល់ ច្រើន 200 ចា តើបន្ទាប់ពីបងបានចាប់ការចិញ្ចឹមមាន់ស្រែលក្ខណៈបច្ចេកទេសស្តង់ដារហ្នឹងតើយើងទទួលបានផលអីខ្លះពីការចិញ្ចឹមបែបនេះបងសម្រាប់ជីវភាពរបស់បងក៏ដូចជា ជីវភាពហ៎ បាទចំនួននៃមាន់របស់យើងដែរបាទ ចានិយាយទៅពេលដែលខ្ញុំចាប់ផ្ដើមចិញ្ចឹមមាន់ហ្នឹងតាមលក្ខណៈបច្ចេកទេសគឺទទួលបានផលប្រយោជន៍ច្រើន បាទ និយាយចំយើងចិញ្ចឹមលក្ខណៈបច្ចេកទេសធ្វើឲ្យមាន់យើងមានសុខភាពល្អចិញ្ចឹមធំធាត់ហើយបានលក់វាចំណេញពេលវេលាហើយ បាទ បានប្រាក់ចំណូលមកជួយផ្គត់ផ្គង់គ្រួសារឲ្យបានគ្រប់គ្រាន់អត់ពិបាកអត់ចាំបាច់ចំណាកស្រុកមានពេលនៅធ្វើការនៅផ្ទះជុំគ្រួសារមើលថែគ្រួសារបានល្អ បាទបាទ ចាហើយរីកចម្រើនច្រើនកាលមុនផ្ទះតូចតែមួយហើយមាន់ក៏តិចក្រោយមកខ្ញុំក៏ចេះតែបរិចមាន់ខ្លះហើយក៏សន្សំលុយទុកធ្វើផ្ទះធ្វើអីចឹងរហូតដល់រាល់ថ្ងៃហ្នឹងចា រាល់ថ្ងៃនេះបន្ទាប់ពីបន្ទតទទួលបានផលប្រយោជន៍ពីសាច់មាន់ដែលបងទទួលបានផលប្រយោជន៍ខ្លះសម្រាប់បងដោះស្រាយនៅផ្ទះនេះ សប្តាហ៍ថ្ងៃហ្មង បាទ ក្រៅពីខ្ញុំធ្វើផ្ទះហើយសម្រាប់ដោះស្រាយបញ្ហាឈឺថ្កាត់ចងដៃចងអីគេការបនហើយខ្ញុំអាចមានលទ្ធភាពឲ្យកូនទៅរៀននៅភ្នំពេញបានរាល់ថ្ងៃ បាទបាទ ចា ជួយបានច្រើន ចាជួយបានច្រើន ហើយមិនឃើញថាមិនផ្ដល់តែសាច់ទេសំបីតែលីមួកមាន់ក៏ ចា យើងអាចប្រើប្រាស់ជីព្រោះ ចា ឃើញមកដល់ផ្ទះបងសិតតែណាំ អត់មានដាក់ជីគីមីទេ បាទ កស៊ូអីដែរខ្ញុំប្រើតែលាមកមាន់ទាំងអស់ បាទ ចាខ្ញុំ បាទ អត់ទិញជីគីមីដាក់ទេ ឃើញថានេះគឺជាការល្អមួយសម្រាប់បងប្អូនប្រជាពលរដ្ឋដែលអាចយកគំរូតាមបងស្រីបាន ចា ឬបងល្បីក្នុងខេត្តត្បូងឃ្មុំបងស្រី ចា បាទពុតសុជាជាកសិករគំរូពីការចិញ្ចឹមមាន់នេះ ចា តាំងពី2009មក ចា ធ្លាប់តែលឺឥឡូវបានមកដល់ទីតាំងហើយបងប្អូនណាមកដល់ផ្ទះហើយ គឺសិតតំណាំតំណាំគឺគាត់យកលីមួកមាន់ហ្នឹង ចា យកដាក់បានល្អ ចា ល្អមែនតើហើយឃើញមាន់នេះរៀបនឹងចេញទៀតហើយណា ចាគេកំងអស់ហើយ បាទបាទ ពី អើចុះធំធំក្រោយនេះជាប្រភេទមេអូនណា ចាមេបាពូជទាំងអស់ ពូជណា ចា បាទ ខ្ញុំចំតែមកប្រភេទទេតែលក្ខណៈមន់ស្រែព្រោះអីខ្ញុំប្រឡងជាប់លេខ1ទូទាំងប្រទេសផ្នែកកសិករឆ្នើមចិញ្ចឹមមន់ស្រែឆ្នាំពីឆ្នាំ2017មក អូ ចា បាទបាទបាទ ដល់ពេលអញ្ចឹងអត់ដាក់មន់អីលាយទេដោយសារកសិករគាត់ទៅរកគាត់រកកូនមន់ស្រែសុទ្ធហើយ បាទ ចា នេះយើងពេលយើងចេញឲ្យម៉ួយរាប់ជាក្បាលក៏ រាប់ជាក្បាល អូបាទបានប្រមាណដងជាទូទៅ តម្លៃហ៎ បាទជាទូទៅហ្មង តម្លៃយកច្រើន5500 អូបាទបាទហ្នឹងអាយុប្រហែលខែដែរ 3អាទិត្យអាច បី លក់បាន អាទិត្យណោះ អានេះអានេះតែបាន4ថ្ងៃទេអានេះ8ថ្ងៃអានេះ12ថ្ងៃអានោះ16ថ្ងៃអាយុ21ថ្ងៃខ្ញុំចេញបានខ្ញុំចេញបន្ត បាទបាទបាទ ចា អរគុណច្រើនមែនតើបាទគឺថាជាមុខរបរបន្តប្រសំហើយការងារនៅផ្ទះដូចបងស្រីលើកឡើងចឹងណាបាទទោះប្តីរវល់ក៏គាត់អាចធ្វើ ចា បាន សំខាន់នៅផ្ទះ ហ្នឹង បានមើលថែ ហើយ គ្រួសារ បាទ មើលថែផ្ទះ បាទអរគុណច្រើនចឹងបងសម្រាប់ ចាចា ការផ្ដល់ ចា ទិដ្ឋភាពបាទអរគុណ ចា